គ្រូគ្រូ បាទ គេដៃកាន់នេះគេដៃធុងមុខ ធុងមុខ កាន់ធុងមុខទៅអី អូបើយើងចុះនៅចកាជាពិសេសចកាកស៊ូសបោមុខ ហ្នឹង បាទ អូអញ្ចឹ ការ ពារគ្រុនឈាម អញ្ចឹងគ្រាន់តែកាន់ធុងមុខមួយវាលែងហ៊ានខាំហ្មង បាទព្រោះធម្មតាយើងឃើញអ្នកជាចគាត់មានធុងស្ទីនៅពីក្រោយចា ហ្នឹងហើយចំណាំតែឃើញតែ បាទអញ្ចឹងថ្ងៃនេះយើងចុះមកចកាកស៊ូរបស់បង្គង់ដែលនៅក្នុងបាទខេត្តកំពង់ឆ្នាំងហើយអ្នកទាំងអស់គ្នាប្រហែលជានិយាយទៅអ្នកដែលដាំកស៊ូក៏គឺនិយាយថាដាំនៅកំពង់ឆ្នាំងចប់ហើយ មិនចឹង ដីវាអត់សូវល្អដីវាប្រភេទដីស បាទ បាទអញ្ចឹងវាមិនមែនជាដីក្រហមទេអញ្ចឹងកស៊ូគេដាំគេដាំនៅតំបន់ដីក្រហមដូចខាងកំពង់កំពង់ចាមឬក៏ខាងមេមត់ខាងត្បូងឃ្មុំអីចឹងទៅ អូបាទ តែនេះគាត់បានដាំហើយហើយគាត់ដាំបានប្រមូលផលហើយ បាទឃើញកស៊ូគាត់ល្អតា បាទកស៊ូល្អជារួមមើលដោយសារគាត់ក៏ជាអ្នកខាងត្បូងឃ្មុំដែរ បាទ តែដោយសារគ្រួសារគាត់គាត់បានគ្រួសារមកគាត់មកនៅនឹងខាងកំពង់ឆ្នាំងអ បាទ ញ្ចឹងក៏គាត់មកដាំនៅកំពង់ឆ្នាំងតែ អូ ម្ដង គាត់ថា បាទ ដូចបានសួរគាត់ហ្នឹងគាត់មានការថែទាំហ្នឹងវាអស់ជាងច្រើនជាងដីនៅខាងដីក្រហម បាទ ដីអញ្ចឹងមិនប្រកាសថាដីសមិនអាចដាំកស៊ូបានទេតែគ្រាន់តែការថែទាំវាច្រើនជាងបន្តិច ច្រើនជាង បាទតែបើយើងឃើញអ្នកដែលមានដីល្អហើយហើយគាត់ដាំគាត់អត់យកចិត្តទុកដាក់បាទអញ្ចឹងតាំងពីអាការដាំដុះជាពិសេសការប្រមូលផលតែឃើញដើមគាត់ប្រមូលផលនេះអស់ទោះ ស្អាតហ៎អឺមែនគ្រូបាទមកមើលនេះ ប្រេងហ្មងអានេះចូលចូលជំនាន់ទី2នេះ បាទ បាទនេះគឺដឹងដឹងអាជាបានហ៎ បាទ ព្រោះយើងឃើញច្រើនណាស់អ្នកដែលជាកម្មករជាជ័រអីផ្សេងផ្សេងហ្នឹងបានអាជំនាន់ទី2ហ្នឹងអត់សឹងតែខ្ទេចហ្មង បាទ តែតាមពិតបើតាមអ្នកបច្ចេកទេសដូចខាងយមបច្ចេកទេសខាងគ្រូម៉ាក់សភាវិសាគាត់អាចតែងតែលើកឡើងមកគឺអាសបកទី2ហ្នឹង មិនអត់គ្រូ ជ័រទឹកខ្លាំងវាមានន័យថាជ័រវាខ្លាំងជាងអាសបកដើមទៅទៀត អូជំនាន់ទី1ច្រើនជាងជំនាន់ទី1ទៀត បាទជំនាន់ទី1ទៀតអញ្ចឹងមានន័យថាយើងជាម្ដងណាយើងធ្វើម៉េច អូ ជាឲ្យបានត្រឹមត្រូវតាមបច្ចេកទេសគឺអាទឹកជ័រដែលពេលដែលយើងត្រូវផ្លាស់ប្ដូរមកជានៅអាហ្នឹងហាងអាដដែលវិញហ្នឹង បាទ គឺជ័រទឹកគឺជ័រវាច្រើនណាស់ អ អញ្ចឹងចេញជ័រច្រើនអញ្ចឹង បាទ កស៊ូគេជាតកូនតចៅ បាទហ្នឹង បាទ ហើយ យើងជាតមួយឆ្នាំពីរឆ្នាំឬក៏ត្រឹមតែយើងហ្នឹងយើងកាប់កស៊ូចោល ចប់ហើយ ខាតហើយ ខាត ខាតតាំងដីអញ្ចឹងកស៊ូគេគិតតាំងពីថ្លៃដីថ្លៃដាំថ្លៃកម្មករថ្លៃទាំងអស់ហ្នឹង បាទបូកបញ្ចូលទៅ បាទរហូតគឺថាអាចជាជ័រហ្នឹងគឺប្រមូលផលដល់ចៅហ៎ បាទ អញ្ចឹងបើសិនជាយើងខ្វះខាតនៅចំណេះដឹងយើងអាចធ្វើការសិក្សាស្វែងយល់ទៅហើយបើសិនជាអឺអត់ដឹងថាតរ៉ូនណាទេអាចទាក់ទងជាមួយនៅខាងក្រុមហ៊ុនហិយន្តកសិកម្មដែលយើងតែងតែចុះទៅដល់ចការមិនថាតំបន់ទីតាំងណាទេគឺយើងតែងតែចុះទៅតាមខេត្តជួបជាមួយនឹងចការជាច្រើនអញ្ចឹងមិនមែនថាហិយន្តកសិកម្មបុគ្គលិកដាំកស៊ូម្នាក់ប្រហែលហាត់ទៅដើរបញ្យល់គ្នា បាទ យើងមិនមែនជាក់ស្ដែងយើងមិនបានដាំកស៊ូសំបីតែមួយដើមតែយើងស្គាល់កស៊ូបានច្រើនកន្លែង បាទ អញ្ចឹងយើងដឹងពីបញ្ហារបស់កស៊ូយើងដឹងពីដំណោះស្រាយហើយយើងដឹងធ្វើម៉េចឲ្យចំណេញ បាទ ព្រោះហើយខ្លះដឹងដឹងច្រើនណាស់ហើយគាត់ណែនាំច្រើនតែធ្វើទៅវាអត់ចំណេញទេដោយសារការចំណាយអញ្ចឹងអ្នកដែលធ្វើចំការកស៊ូគាត់ច្បាស់រឿងចំណាយចំណូលហ្នឹងទៅអាចបរិយាខ្លួនបន្ថែមទៀតបាន បាទហឹមល្អមែនទែនគ្រូតើឥឡូវទៅណាវិញនេះ យើងទៅទៅខាងនោះម្ដងទៀតទៅកន្លែងដែលគាត់ត្រៀមដាំ អូនោះ នេះ នោះ មានន័យថា បាទ អឺកន្លែងនេះគឺជាការកស៊ូដែលគាត់បានប្រមូលផលហើយហើយក៏ដីនៅសល់30ហិកតាទៀតដែលគាត់ត្រៀមដាំ បន្ត ស្វាយ ទៀត ចន្ទី ស្វាយចន្ទីវិញ ស្វាយចន្ទីវិញ អូ ហ្នឹង បាទ បាទ បាទបាទ OK អរគុណគ្រូ